គេទៅសាលារៀនខ្ញុំវិញព្រឹកមកហិតកាវដាក់មួយទៀតសិនអឺម៉ែឪអើយជាតិណាស់អស់គុណកែខ្លាំងណាស់ដែលបានកែប្រែជីវិតរបស់ខ្ញុំពី100ដល់0 អើយឆ្ងល់ដូចឆ្ងល់អាគេរត់កង់3គេចិញ្ចឹមប្រពន្ធដល់តែ3ឯងវិញរត់កង់3គេដែរប្រពន្ធមួយចិញ្ចឹមមិនចង់រស់អើយឆ្ងល់ដូចឆ្ងល់ហើយឥឡូវលើគេនិយាយថាអូចិត្តសង្គ្រាមលើកលោកទី3ហ៎អឺកើតក៏កើតមកឯងកំពុងតែខ្ជិលបង់ធនាគារផង ពុកម៉ែបងប្អូនទាំងអស់គ្នាអើយមកហាត់កាវជាមួយខ្ញុំ អូមើលអាអូនអង្គុយលើតុណោះហាត់កៅហៅគេហាត់ដែរអេគួរឲ្យអាណិតណាស់នេះមិនដឹងកូនចៅពីណាទេណោះ ណែពួកឯងនិយាយមកចង់មើលងាវខ្ញុំមែនខ្ញុំប្រាប់ពួកឯងរាល់ថ្ងៃនេះខ្ញុំដូចជាទេវតាអញ្ចឹងខ្ញុំក្រឡេកមើលតាឡានឡានប៉ប៉ិនមេដៃចំណែកឯម៉ូតូប៉ិនប៉ិនស្រមោចហើយខ្ញុំចាប់ផ្កាយបានរាល់ថ្ងៃពួកឯងចាប់បានដូចខ្ញុំទេ អូអត់មានទេសមត្ថភាពដឹង ហ្នឹងហើយពូមនុស្សយើងម្នាក់ម្នាក់គឺមានសមត្ថភាពខុសគ្នាដូចពាក្យចាស់គេតែងតែនិយាយថាមនុស្សកុំមើលងាយឆ្កែពូកង់បីពូកង់បីអេពូកង់បី អេឯងហៅយើងបែប ហ្នឹងហើយពូហៅពួកឯងហ្នឹងណា អូហើយអូនឯងទៅណាចោះ មានទៅណាចង់ហៅពួកឯងមកហាត់កាវជាមួយខ្ញុំ បែអូនកាវនឹងបោះចោលទៅណាកុំហិតវាអីយើងហិតវាគ្មានអនាគតទេ មិនដឹងថាអត់មានអនាគតអនាគតមានដូចតែគ្នាតាគ្រាន់តែអត់កំណើត ដឹងហើយអត់កំដៅដឹងគឺវាដូចតែគ្នាហ្នឹងចឹងបានន័យថាអនាគតទៅគឺយើងនេះវាវេទនា ពួកឯងនិយាយមកដូចជាចង់ជន់ពន្លិចវិស័យហាត់កាយច្បាស់ក្រឡែតពួកឯងដឹងអត់វិស័យនេះចិត្តបាត់បង់ទៅហើយដូច្នេះហើយខ្ញុំកំពុងតែអភិរក្ស ខំដែរដបប៉ុណ្ណឹងហើយតើមាត់ឲ្យប្រប៉េះវិញអើយយើងតែដឹកភ្ញៀវវិញ បាទពូទៅចុះបើតនេតនេកុំភ្លេចមកអង្គុយហាត់កាយជាមួយខ្ញុំផង អើយហិតម្នាក់ឯងទៅ អត់អត់ទៅម៉ែឃើញគេស្អាតគិតថាគេនឹងស្រឡាញ់ហែងមែនអាប្រៃសតោនេះស្អាតទៅវិញតិចគេបោះចោលទៅបាទម៉ូតូពីណាគេទុកនៅចោលផ្លូវនេះសង្ស័យអត់មានម្ចាស់ទេម៉ូតូងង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 ងបើអត់មានម្ចាស់ទេខ្ញុំយកហើយស្ងាត់អញ្ចឹងប្រហែលជាម៉ូតូគេបោះចោលមើលទៅតខ្សែភ្លើងសោសិនចេះដែរហើយសាក់ដេសិនអីយ៉ាបកកែបោះគេវិញឆេះបាត់អូសំដល់នេះ ណែអូនកំពុងធ្វើអី កំពុងជិះម៉ូតូ អូម៉ូតូអាប្អូនឯងមែន បាទម៉ូតូខ្ញុំ អូយម៉ូតូស្អាតដល់ហើយអូយ ហើយបាននិយាយទៅបងអើយខំប្រឹងរកតម្រុំបានប៉ុណ្ណឹងហ៎បងបងជួយលើកអេចៃនោះដាក់ម៉ូតូខ្ញុំតិច អេចៃនេះមែន ហ្នឹងហើយបងអរគុណបងអរគុណជួបគ្នាលើក្រោយចំជើងអត់ដល់ចង្កឹះលេង អាឡូបងប៉ូលីសបែហ្នឹងហើយហ្នឹងហើយមកផ្ទះខ្ញុំមកផ្លែនមកចាប់ចោលក្មេងម្នាក់ទងឲ្យលួចម៉ូតូកំពុងឲ្យលួចហើយកំពុងឲ្យលួចហើយតែលួចអត់ទាន់បានព្រោះជើងអត់ដល់ចង្កឹះលេង បងឯបងយើងមានរឿងអីយើងនិយាយគ្នាសិនទៅចាំបាច់ហៅដល់ប៉ូលីស ឆាប់ចុះពីលើម៉ូតូភ្លាម បាទបងសង្ហា ឃើញឲ្យដៃក្មេងបងអត់ទោសឲ្យម្ដងទៅចោះថ្ងៃក្រោយតែឃើញម្ដងទៀតណាដឹងតែចាប់ឲ្យប៉ូលីសហើយ បាទ បងសូមអរគុណខ្លាំងណាស់បងពិតជាមានក្តីមេត្តាករុណាសូមជូនពរឲ្យបងជួបតែពុទ្ធពរទាំង5ប្រការគឺអាយុវណ្ណៈសុខៈពលៈកំបីគ្លៀងគ្លាតឡើយ អេលួចរបស់គេហើយឲ្យពោគេទៀតទៅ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 លឿនរាល់ថ្ងៃសាំព្រះអិនហ្មងជក់បារីអត់ចេះទិញខ្លួនឯងទេប្រើគេរហូតអានតាទីកូនចៅអាប្រើទិញលើឋានលើមិនសូវពិបាកទេណាឲ្យមកទិញឋានក្រោមទៀតហោះម្ដងម្ដងរាប់ពាន់លានគីឡូម៉ែត្រទៅរាប់តាដល់យេសាំនោះសាំអូដូចប្រទេសកម្ពុជាតើនេះអេខាតហោះមកយូរនេះឥឡូវគេមានការរីកចម្រើនណា ជុំស្អីគេហ្នឹងអូសង្ស័យទេវតាហើយមើលទៅទេវតាអើយទេវតា អេឮដូចមានគេហៅមិន អេទេវតានេះរឹកម៉េះហៅប៉ុណ្ណឹងអត់ឆ្លើយទេវតាអើយទេវតា ណែអាចៅឯងហៅយើងមែន ហ្នឹងហើយខ្ញុំហៅទេវតាឯងនឹងហេទៅណាវិញ យើងមករកទិញបារីឲ្យព្រះអិនហ្នឹងណាឥឡូវទិញបានហើយយើងកំពុងតែហោះទៅវិញ អូទើបមិនដឹងថាព្រះអិនជួបបារីដែរហេទេវតាឯងហោះទៅវិញប៉ុន្មានថ្ងៃបានដល់អអញ្ចឹងហ៎វានិយាយមួយបណ្ណាគេវិញអត់ឃើញផងនិយាយមួយមេឃណែឯងកំពុងនិយាយមួយបណ្ណាគេយើងកំពុងនិយាយមួយទេវតាដែរទេវតាណាយើងមើលមិនឃើញឯងចង់ឃើញទេវតាមែនអត់ចង់ដែរឯងឆាប់ទៅទិញកាវឲ្យយើងមកកំប៉ុងមកទិញមកធ្វើអីមិនបាច់សួរទេក្រែងឯងចង់ឃើញទេវតាអីធ្វើតែតាមយើងទៅអឺ OK OK ហើយទៅទិញកន្លែងណាចុះទៅទិញកន្លែងជាងម៉ូតូមិនខ្វះទេកន្លែងណាក៏មានដែរហើយប្រាប់គេថាទិញកាវរីករាយអឺចាំយើងមកផ្លែតយើងទៅរកទិញសិនយើងផ្ញើអេចាយនឹងសិនណាជួយមើលផង OK OK បញ្ញាមកវិញផងតែប៉ុណ្ណេះបានហាត់ទៀតណា កលអ្នកទិញម៉ូតូអត់មើលទេម៉ូតូឡើងខូចម៉ាស៊ីនអស់ហើយទៅទិញយកមកឲ្យឯងធ្វើមើលតែឯងនឹងស្ដាច់ជួសជុលចឹងអូឆេះអាចប្រើការបានណាឯងខំស្មានថាម៉ូតូអេចាយតាមពិតម៉ាស៊ីនគេនៅល្អដែរតាគ្រាន់តែហុយតិចហើយអស់កម្លាំងណាស់ដាក់ខារ៉ាបាវមួយសិនអូដាក់បាក់អឹកហើយមានកម្លាំងព្រឹសតែម្ដង ជាងម៉ូតូនៅទេចូលម៉ូតូលយអ្វីមើលសាកតិចសិនចំយាអើយអាបឿសំនោះសំវៃយេអែមហួស